ាគមន៍ជាបន្តមកកាន់កម្មវិធី Freshie Winner ទឹកផ្លែឈើ Freshie ពីផ្លែឈើប៉ាត់ 100%អូខេតោះដូច្នេះសូមស្វាគមន៍ហ្គេមទី3របស់យើងដែលមានឈ្មោះថានៅឯណាតោះសូមហៅយើងទៅឥឡូវបរោះនារីម្ដងបាទតោះប៉ាបរោះនារីសូមឲ្យពួករងបរោះមួយបកប្ដីប្ដីទី1យេសអូតើគឺតែសិតអាយហ្មងអាមកទៅមែនទេចាំថតសញ្ញោភ្នែករហូតចាឡើងឲ្យអូនទៀតហ្នឹងហើយឃើញកងអូនទៀតណាត្រឹមសម្បើមកអស់ប្រហែលដុំអឺអញអាយូអត់ត្រៀមវៃពេល3ចាប់ដើមអឺនៅនេះលោតលោតលោតបងលោតនេះនេះណាភៀនអនត្រាំត្រៃអូខេត្រូវយកនេះបានកោះឯងកោះឯងកោះឯងគេដែលគេបន្លប់ពួកបន្លប់កោះឯងគេកោះសង្សាកំត្រូវអូខេស្អីគេចាក់អីគេអើអត់មានតែអត់មានតែបងអត់មានតែលោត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 តលេគេបងតែតែតែគេនៅលើចាត់ទៅមុខអត់ទេនៅតែគេអត់ទេនៅណាតែលេស្អីគេទៅខេតណាតកែវហ៎នៅណានៅតកែវហ៎នៅតកែវហ៎ដល់លេដល់ដល់ដល់អូតលេបាត់ទីអូយខេតអីគេបងខេតគេខេតនេះខេតអីគេទៅយីខេតរត់ណាគ្រីមិនដឹងគ្រីទៀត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 បាត់ដបងចាដល់ដល់ដល់ទៅសិតខេតតបគេអីគេតែគេបងតែគេសាយគេលក់ឡានលក់របស់គ្រឿងឡានច្រើនណោះសាយអីគេលក់គ្រឿងឡានច្រើនណោះចិត្តពេលអិនណោះអូតាខ្មៅទីអូសាយអីគាត់ណាអូសាយទៅអូអឺអឺទៅមិនគេទៅមិនគេអាឡូវល្បីរងថ្ងៃនឹងខ្ញុំមិនគេតានោះហ៎ព្រមតាមៅតាឯនោះនិយាយអត់ទៅគេខ្ញុំជីសោខ្ញុំជីសោនៅណាទីតាំងនៅណាទីតាំងនៅក្នុងខែណាខែណាខែណាទៅលេងណាអេទៅលេងទៅមិនគេតានឹងល្បីរងថ្ងៃបាទខេតណាខេតណានៅខេតណាខ្ញុំនឹងលោតលោតលោតអត់ស្អីគេដែលល្បីរងថ្ងៃនេះ Facebook គេតែគេនិយាយអូកុំគេទៅខ្ញុំក៏លេងអូខេអូយនេះនិយាយបានមានអីគេមានអីគេមានអីគ្រៀងអូខេត្រូវ6ខេតអីគេ5ខេតតកែវខេតអីគេ3ខេតតកែវ2ខេតតកែវអូខេអត់ទេអូយខេតអីគេខេតអីមានស្អីចិត្តចិត្តខេតអីអូយមកណាដល់ពេលក្រុមយើងម្ដងអេប្រូមកព្រោះម្ដងហ្មងប្រូអត់លោតទេណាម្ដងទៅអ្នកប្រាស់ណាតាគ្នាខំដល់វិជើងដល់ហើយដល់វិជើងតាពាក្យណាត្រៀម1 2កំឡុងមុខបង3ខំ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 ក្រោចអូខាត់បាត់ដងងូបាត់អេតែអញមើលឃើញតែមានតែមានដូចក្អមដូចអីគេធ្វើក្អមឬអីមកខាងត្រូវសាយខ្ញុំសាយនៅនេះចំប្រទេសនេះនៃខេតអីឥឡូវនេះអេអត់ទេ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 អូនេះសាអីសាអីសាពេញអត់ទេសាអូខេចាត្រាត្រៃហើយចាវត្តអីវត្តអីដែលមានមានវៃមានភ្នំអូអត់ទេអត់ទេភ្នំអីភ្នំអីភ្នំអីដែលគេមានបនអីទៅគេសាទៅមានឆ្អឹងប្រពុះបែរលើខ្ពស់ខ្ពស់មកទៀតទៀតបងអត់ដឹងអត់ដឹងយេអត់ដឹងហេអត់ដឹងអូខេតាមត្រូវសាយគាត់តែមើលអត់ឃើញសាយដែលវាអត់ថ្មីហេអូខេត្រូវ
អត់ទេអត់ទេអត់អត់នេះទេតែបាត់ពូលោកទៅទៀតបានហើយលោកទៅទៀតបានហើយក្បាលមានលោកតាមកតាតោះក៏យងត្រូវអូយហត់អញខែនេះទៀតទៅនេះបោព្រៃបោព្រៃអានេះសេកអានេះសេកខែតអអខែតតបោព្រៃហើយកូនតបោព្រៃពូតាតែគេអាចទៅលេងឆ្ងាយអត់ត្រាក់គេនេះមើលគេនេះត្រូវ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 កោះកោះអីកោះអីកោះអីដែលដែលកោះអីដែលដូចនេះកោះរំត្រូវបបៃមានទីទៀតស្ពានគេស្ពានអីស្ពាននេះដែលយើងទៅសៀមរាបទៅយើងទៅដល់មុនគេស្ពានឆ្លងខ្នល់ស្ពានដល់កំពង់ថ្មអត់ទេនេះទៅនេះអស់ស្ពានជួចចង្វាទេដាក់មកលេអាប្តឹងផ្លូវចេះស្ពានបានពឹងប្តឹងផ្លូវហើយពេដល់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 អញលោឡាធាក់សបោនេះចាំបន្តមកយកកូនជាច្រើនពេកតែសាន100តែបន្តលោតប៉ុណ្ណឹងបានតែ2គឹបអូខេតាឡាបដោយឥឡូវនេះយើងទៅស្ដាប់បន្ទុកនៅក្នុងហ្គេមទី3ទាំងអស់គ្នានៅក្នុងការលេងដល់សុបាយខូខើអបាញ់មិញនេះសុបាយឡើងខូខើមកប្រេសក៏ច្បាស់បានរហូតដល់ទៅ3បន្ទុកអូខេយកប្រេសក្របាយក្របាយក្របាយបានត្រឹមតែ10បន្ទុក8បន្ទុកអត់សុំភ្លេងមួយបាត់ដឹកឡាអឺឆ្នាំបាយបន្តអូខេជួយខ្លាយខូចតាមបាត់តាន់ដឹងតម្លាយទេដោយសារយើងនឹងមានហ្គេមមួយចុងក្រោយទៀតសម្រាប់ការប្រកួតគឺជាការស្រង់ពិន្ទុសម្រាប់ក្រុម Fresy ក្រូចច្បាច់ចង់ដឹងថាជាហ្គេមអ្វីទស្សនាជាបន្តហ្គេមនេះមានឈ្មោះថាឥឡូវ update ទៀតហ៎បង update ចុងក្រោយទៀត update ចុងក្រោយទៀតបងប្អូនមកយើងតាមបណ្ដាញសង្គមអាចយកទៅលេងបានប៉ុន្តែបើសិនជាលេងហើយសូមកុំភ្លេចដាក់ credit ឲ្យផងថាបានមកពីទូទាស់ PNA អញ្ចឹងណាកម្មវិធី Civina បាទកម្មវិធីករណីបច្ចន្ទីដែរអូខេតាឥឡូវសូមឲ្យបងណាងជាមួយនឹងបងមកចិត្តតាប៉ាអាយុសិតតោះយើងមិនបាច់ប៉ាប់អីយើងរហូតមកបាទអានេះទុកហើយប៉ាប៉ាទៀតអឺតាមកជួយមុនចាបងជួយបងជួយបងបងណាសុំទី1ចាំបងយតាសុំទី2ចាអត់មានពជាទេអត់មានអត់មានទេបាទគឺឈ្នះជំនុនតែម្ដងបាទចាំតាមចុះអូខំមកដល់នឹងបែរដូចជាថាបន្តីតើម៉ែបងអើយអូខ្ញុំស្គាល់ខ្ញុំស្គាល់អូយពុកពុកដល់អូខំបងបាត់ខ្ញុំស្គាល់មានពេល5វិនាទីវ៉ាក់ស្គាល់នឹងហើយនឹងហើយតើជួបគាត់ថ្មីថ្មីរឿងនេះឃើញហើយឃើញហើយឃើញហើយបាទបាទពីណាគេពីណាថងអាយខាមអីអឺខំទៀតចូលជួបបងចូលជួបបងចូលជួបបងអាប្រេកមែនទេអាប្រេកអីអីអាយចូលគេហើយគេតាអាប្រេតទៅហើយអូបាត់ទៅទៀតនេះអាប្រេតទៅធំម៉េចហ៎ធំអស់ម៉េចវា 7F ខ្ញុំស្គាល់ហ្មងថងអត់មានថងទេបងទៅខ្លាចចម្លើយណាគឺខ្លាចខ្ញុំចម្លើយខ្ញុំមិនបានចម្លើយឆ្ងល់ទេបាទចម្លើយប្រាប់បើអត់មានហេះទេបាទគឺច្បាស់ច្បាស់សុំជួយជួយជួយបាទតាបុយអត់កូនក្រុមមុំបងអើយកូនក្រុមមុំសាហ្នឹងហើយ
បងគាត់ធ្វើសនីកូនយើងទៀតតោះកមាត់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 ណាដឹង 100% ដឹងថាខ្ញុំទៅនេះចាំវែកចាំមកវែកតែរៀនក៏លក់អនឡាញអស់អស់អស់បាទអត់ដឹងមកតែឯងមកតែភ្លេចក្រុមគេគេដឹងហើយនេះរត់ទេ Yes ពូរហូក្លែងឆេះអូក្លែងឆេះព្រះព្រះព្រះតោះពូណាងពូណាងសាំងយោពូណាងនេះកុយត្រាំត្រាំបាត់ហើយនេះចាំសាំងមកទីខ្ញុំខំមកបណ្ណាបណ្ណាយោអត់តើបើតាបានបើតាបានអាបើតាបើតានឹងឡានយោតាសុំចូលជួក្លែងឆេះក៏សមាត្រាំត្រាំបាត់ទៅអេដល់ពេលមកក៏សមាដាក់ចូលក្នុងហូបជើងទៅសមអាត្រូវហើយដើមមកសោឆ្នាំចាប់ដើមអូគ្រូបំផុតត្រាំត្រូវបាត់ទៅហើយអញមើលមិនឃើញទេអត់ដឹងទៅមិនឃើញទេមិនចង់ពាក់ម៉ាស់ហើយរៀងទូកតន់ sexy បាត់ចម្រៀងហេតហ្មងបាត់គាត់គឺកំពុងល្បីខ្លាំងទូចេញបាត់ណាក៏ទូដែរបាទបាទបាទទូអីមិនដឹងដល់កូនសម្ដែងធ្វើដឹងចាំបាត់ចាំបាត់ចាំបាត់ដឹងដឹងហើយមកលឿនលឿនលឿនខ្ញុំដឹងហើយអេអេអេតើណោះអរគេតន់វ៉េបវ៉េបាទបាទស្រីស្រីនឹងយូរីបាញ់ខោហើយនឹងអត់ទេហើយតរោថាមកទាំងអស់ពូនឹងចាំអីនឹងទេវាមិននឹកមិនឃើញទៀតណាចាំតែចាំថាចាំថាមកអសរោថារោនឹកអាឈ្មោះនឹងថាចាំថាចាំបងដឹងថារោណាទៅមានចម្រងរងរោរោហើយបងរោហើយបងឈ្មោះពីរម៉ាត់រោបងរ៉ាប៊ីអូយេបាទជួវិញបាទខ្ញុំខ្ញុំបាទជួយអូនតែខួចស្អីនោះមុខវាចឹងអញមុខដូចគេដែរអើយអញពហុជំនាញស្រុកខ្មែរខ្ញុំហ្នឹងមុខគាត់ស្រីខ្ញុំហើយមួយទៀតមួយទៀតកាត់ពីវងឡាលីត្រាំយេអូមកគេនោះអូអូមកការងប្រហែលអូមកឡើងមូលហើយក៏ជិះជ្រុងអាក្រៅជាអីមើលបានពីនេះវ៉ាក់ពីណាគេពីណានេះអូយលោកលោកនេះនេះព្រោះប្រម៉ាញ់អូខ្ញុំថាចឹងដែរដល់ត្រូវលោកគ្រូប្រម៉ាញ់គេតែមកអូនេះក៏ម៉ៃណាណាហ្នឹងអាយុខែខែគ្នាហ្នឹងបាយបងមកចាំអូចំនួន5ជាងហ្នឹងអូយចំណន់ឯបងណាស់គាត់គាត់ហ្នឹងគឺតារាកាហ្វេដែលប្រកែកនិយាយបងចាប់ជៀនត្រឹមត្រូវបាត់កែកលួសលោកអើយចាំមកឯងដែរគឺអាណាធ្វើដៃនេះកលួសកលួសកលួសនេះកលួសហ่าកលួសដែរមើលស្រួលមើលស្រួលលោកអើយសក់ដូចព្រាយបាទណាអូយអ្នកស្រួលអញស្រួលអ្ហ្មងទៅសក់ដូចព្រាយនេះអើស្អីនេះជំនាញអេគេណាគូបបាត់ទៅអើតានេះហ៎ហ្នឹងហើយហ្នឹងហ្នឹងក៏តែខំហ្នឹងតែគេក៏ខំអត់បានចេញមកកុំឲ្យអត់សោះឲ្យចេញមកចេញទៀតចេញវាអត់ឃើញវាមិននឹកវាមិនឃើញអាចេញខ្ញុំតាំងហ្នឹងដាក់មានទេធូនេះធូគេនេះខ້ອຍនេះខ້ອຍយ៉ាងនេះមានសងស៊ីខោហងទ្រីខ້ອຍទៅសងស៊ីទៀតអើចាំថាទៅឃើញត្រាំត្រូវបាត់ទៅហើយចូចអូយ៉ាងនេះមកមកក្រោយនេះអាវទៅទៅបងយូមហ៎
បាទអ្នកកំ pl ាយណាពីណាហងទេអូយស្គាល់ស្គាល់ខរឿងអីខឡើងសោះសាច់យកបាទមួយគ្នាមួយអីនេះបងខឡើងសោះសាច់មួយគ្នាហ្មងបង pl ាយសោះសាច់ហ្មងខឡើងសោះសាច់គ្រឿនអានេះបើស្អាតទេបិជ្រុយចេញជ្រុយជ្រុយដឹងអូយមកតាមចាប់អស់អាលេខ្ញុំមិនដឹងថាឃើញមុខអូដឹងបាត់អូខេតាឥឡូវនេះសូមស្រាប់បន្ទុកនៅក្នុងហ្គេមទី4ទាំងអស់គ្នាសម្រាប់ការលេងនៅក្នុងហ្គេមទី4 Fresy Crow ច្បាច់ពីបន្ទុកចំនួន5បន្ទុករីឯក្រុម Fresy ទៅក្រុម30 5បន្ទុកស្មើគ្នាយើងនៅតែគ្នាអរគុណឡានីសូមធ្វើការសរុបបន្ទុកសម្រាប់ទាំងពីរក្រុមតែម្ដងបាទសរុបបាទ Fresy Crow ច្បាច់ធ្វើបានចំនួនសរុប17បន្ទុកអូហូយក្រុម Fresy ទៅបងធ្វើបានត្រឹមតែ20បន្ទុកតែប៉ុណ្ណោះ26បន្ទុកតែប៉ុណ្ណោះបងសាទរបាទសុំជួយបាទកាមេរ៉ាកាមេរ៉ៃទាំងពីរបាទអញ្ជើញមកសុំជួយលីមនុស្សបាទសុំជួយយកបាទមកជួនគាត់សម្រាប់អ្នកដែលចាញ់មុនគឺទទួលបានមុនអត់បញ្ហាទេបាទយូអរគុណជាឱកាសត្រូវជំរាបលាបាទសម្រាប់ចន្ទថនមានអីអរគុណជួនពោក៏ដូចជាចំណាប់អារម្មណ៍ខ្លីអរគុណស្ថានីយ៍ទូរទស្សន៍ PNN កម្មវិធីចា Fresy Winner ហើយអរគុណមែនទែនសម្រាប់ការចូលរួមលេងហ្គេមនេះចាញ់ឈ្នះអត់បញ្ហាពួកអីសប្បាយថ្ងៃនេះហើយបានជួបសិល្បកររៀមច្បងចាអរគុណបងរងហើយបងចាទី1ឆ្នាំគឺថ្ងៃដៃជួបគ្នាពីរតែម្ដងចាគឺថ្ងៃទី1និងថ្ងៃទី2មានលឿនឲ្យផ្ទៃប្តីឲ្យលឿននេះមានលឿនឲ្យផ្នែកហ្នឹងមែនចង់និយាយថាប្តីឈ្នះទៅអូពួកអីប្តីទី1មានកូនអូប្តីទី2មានកូនត្រូវនេះក៏ដល់ប៉ុន្តែអូគឺដាច់អាចេតនាអីអត់ទេអានឹងឆក់មែនណាបងប្អូនខ្ញុំមិនលេងទេណាចាអញ្ចឹងមុននឹងជម្រាបលាពីកម្មវិធីសូមលើកកដោមកជូនមកសូមជើញសូមជើញអូនទៅចុះបាទសូមជើញបាទចេញពូជើញចុះអូនទៅចុះអូនឆ្ងាយមិនចង់ជួបស្ដាយខ្លាញ់ខ្លាចាញ់ការសម្ដែងទួតបាត់នេះបាត់សាហាវអរគុណអ្នកចាញ់ក៏ទៅបាត់អ្នកឈ្នះក៏នៅបន្តទៀតនៅវគ្គក្រោយគឺជាវគ្គស្លន់ហើយបាទរុនក៏ទូចលុយក៏ច្រើនទៀតហើយបាទអូរុនក៏ទូចលុយក៏ច្រើនហើយនឹងមានសត្វរុនហ្នឹងគេបងបងកំប្រាប់សុំទោសសុំទោសនិយាយយកនិយាយតបងចុះអឺប្រាប់មិញអត់អត់យល់បានទេណាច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 ាអត់អីទេអញ្ចឹងនៅវគ្គក្រោយសូមឲ្យប្រូនឹងមកចតាធ្វើអារម្មណ៍ឲ្យស្រួលចាតាំងសមាធិបន្តិចដោយសារតែវគ្គក្រោយយើងជួបជាមួយនឹងអ្វីដែលកាន់តែពិសេសក្នុងរូបភាពជាកម្មវិធីបន្តទៀតតែនៅពេលនេះវិកម្មវិធីសូមសម្រាប់មួយផ្លែតសិន